Azov អស់នាវាចម្បាំងរបស់រុស្ស៊ីហើយដែនដីគ្រីមៀអាចជាផ្លូវទៅរកការបិទបញ្ចប់សង្គ្រាមរុស្ស៊ីនិង ក្រែនបញ្ជាការដ្ឋាននៃកងទ័ពជើងទឹកនៃប្រទេសអ៊ុយក្រែនបានឲ្យដឹងថានៅគណៈនេះរុស្ស៊ីបានដកនាវាចម្បាំងចេញពីសមុទ្រអាហ្សូវអស់ហើយសារព័ត៌មាននៃប្រទេសអ៊ុយក្រែនអ៊ុយក្រែនស្គាល់ប្រដាបានស្រង់ប្រភពរបស់កងទ័ពជើងទឹកនៃប្រទេសអ៊ុយក្រែនដែលបានចុះផ្សាយកាលពីថ្ងៃទី21នេះបានដឹងថានៅថ្ងៃទី21មួយសីហាឆ្នាំ2020រកពុំឃើញទេនាវាចម្បាំងរបស់រុស្ស៊ីនៅសមុទ្រខ្មៅហើយរកមិនឃើញទេនាវាចម្បា
ស៊ីនៅសមុទ្រខ្មៅនិងសមុទ្រអាហ្សូវសូមជម្រាបថាសមុទ្រអាហ្សូវនិងសមុទ្រខ្មៅសិតតែជាផ្នែកមួយនៃជ្រុយឧបទ្វីបគ្រីមៀដែលរុស្ស៊ីអបក្រសោបបានឧបទ្វីបគ្រីមៀនៅឆ្នាំ2014គឺក្រោយពីប្រធានាធិបតីអ៊ុយក្រែននៅឆ្នាំនោះគឺលោកវិកតើយ៉ាណាកូវិចបានចុះហត្ថលេខាជ្រៀតទឹកដីរបស់អ៊ុយក្រែនទៅឲ្យរុស្ស៊ីដើម្បីជាថ្នូរនឹងសន្តិភាពការពីសប្តាហ៍មុនកងនាវាចម្បាំងរបស់អ៊ុយក្រែនបានបើកការវាយប្រហារដោយដ្រូនបាញ់តម្រង់ទៅសាឡាងរបស់រុស្ស៊ីជាច្រើនដែលឆ្លងកាត់ក្រុមស្វៀនខើគ្រីមៀនៅពេលនោះយ៉ាងហោចណាស់សាឡាងមួយគ្រឿងត្រូវបានបាញ់ចំដោយដ្រូនទឹករបស់អ៊ុយក្រែនហើយមិនតែនាវាដឹកជញ្ជូនរបស់រុស្ស៊ីក៏ត្រូវបានជម្លៀសឆ្ងាយបំផុតរហូតដល់សមុទ្រអាហ្សូវហើយឥឡូវនេះចេញពីសមុទ្រអាហ្សូវទៀតហើយដែលកងបញ្ជាការនាវាចម្បាំងរបស់អ៊ុយក្រែនអះអាងថានៅសមុទ្រអាហ្សូវនិងសមុទ្រខ្មៅគេរកពុំឃើញនាវាចម្បាំងរបស់រុស្ស៊ីទៀតនោះទេកាលពីថ្មីៗនេះយន្តហោះចម្បាំងរបស់រុស្ស៊ី Su-24 មួយគ្រឿងក៏បានបាញ់ទម្លាក់នៅសមុទ្រខ្មៅនេះផងដែរប្រធានអង្គភាពចារកម្មនៃប្រទេសអ៊ុយក្រែនអាដាមសនីគីរីឡូមាន់ដិនណៅក៏បានថ្លែងបញ្ជាក់ផងដែរថាជ្រួយអបតិគ្រីមីដែលជាដែនដីរបស់អ៊ុយក្រែនហើយរបូតទៅរុស្ស៊ីពីឆ្នាំ2014នោះវានៅតែជាផ្នែកមួយដែលអ៊ុយក្រែនមានសិទ្ធិក្នុងការវាយយករំដោះទឹកដីរបស់ខ្លួនពីរុស្ស៊ីមកវិញអាដាមសនីគីរីឡូមាន់ដិនណៅបានបញ្ជាក់ថាស្ពានខឺតគ្រីមីបើទោះជាស្ថាបនាឡើងដោយរបបនៅទីក្រុងមូស្គូក៏ដោយបើទោះជាស្ពាននេះមានតម្លៃរាប់ពាន់លានដុល្លារក៏ដោយនោះក៏ត្រូវកំទេចផងដែរព្រោះស្ពាននេះវាជាស្ពានយុទ្ធសាស្ត្រយោធារបស់ទីក្រុងមូស្គូស្ពានខឺតគ្រីមៀមានប្រវែងជាង19គីឡូម៉ែត្រត្រូវបានស្ថាបនាឡើងនៅឆ្នាំ2018ក្នុងរដ្ឋការរបស់ប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀពូទីនដែលលោកពូទីនបច្ចុប្បន្ននេះនៅតែជាមេដឹកនាំរុស្ស៊ីហើយជាអ្នកបញ្ជាឲ្យលើកទ័ពឈ្លានពានប្រទេសអ៊ុយក្រែនកាលពីថ្ងៃទី24កុម្ភៈឆ្នាំ2022ឥឡូវនេះជ្រួយអបតិគ្រីមៀរងការវាយប្រហារជាញឹកញាប់ដោយគ្រាប់មីស៊ីលនិងដ្រូនពីសំណាក់កងទ័ពអ៊ុយក្រែនការវាយប្រហាររបស់កងទ័ពអ៊ុយក្រែនដោយបាញ់ដ្រូននិងមីស៊ីលជំនួយរបស់ពួកបច្ចឹមប្រទេសតែងតែវាយប្រហារចំគោលដៅជាច្រើននៃគោលដៅយោធារបស់រុស្ស៊ីនៅជ្រួយអបតិគ្រីមៀរហូតដល់បាញ់ចំប្រព័ន្ធកាយរណបព័រមានរបស់រុស្ស៊ីនៅក្នុងទឹកដីនៃជ្រួយសមុទ្រខ្មៅនេះផងដែរវាប្រហារចំទីតាំងមូលដ្ឋានទ័ពជើងទឹករបស់រុស្ស៊ីនៅសេវាស្តូពូវាប្រហារចំមូលដ្ឋានទ័ពអាកាសរបស់រុស្ស៊ីនៅអបតិគ្រីមៀនេះទៀតផងរហូតដល់បាញ់ពន្លិចនាវាមុជទឹកនាវាចម្បាំងជាច្រើនគ្រឿងរបស់រុស្ស៊ីនៅឈូងសមុទ្រខ្មៅទៀតផងកាលដែរអ៊ុយក្រែនប្រកាសថាពុំមាននាវាចម្បាំងរបស់រុស្ស៊ីនៅសមុទ្រខ្មៅនៅសមុទ្រអាហ្សូវគឺទៀតការបញ្ជាក់មួយដែលថាសមុទ្រខ្មៅនិងសមុទ្រអាហ្សូវវាលែងមានសុវត្ថិភាពសម្រាប់នាវាចម្បាំងឬនាវាដឹកជញ្ជូនរបស់រុស្ស៊ីទៀតហើយវាមានន័យថាឈូងសមុទ្រខ្មៅត្រូវបានគ្រប់គ្រងដោយទ័ពជើងទឹករបស់អ៊ុយក្រែនត្រូវបានគ្រប់គ្រងដោយទ័ពជើងអាកាសរបស់អ៊ុយក្រែនបានហើយនៅពីនេះបើដូច្នេះតើដែនដីគ្រីមៀអាចជាផ្លូវទៅរកការបិទបញ្ចប់សង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែនដែរឬទេប្រធានាធិបតីអ៊ុយក្រែនវូឡូឌីមៀសេឡែនស្គីតែងតែប្រាប់ពិភពលោកថាសង្គ្រាមដែលអ៊ុយក្រែនរងការឈ្លានពានពីរុស្ស៊ីនេះផ្លូវជាច្រើន
អាចបិទបញ្ចប់បានរាប់ទាំងការវាយយកមកវិញនៃជ្រួយឧបទ្វីបគ្រីមៀផងដែរលោកស្លេនស្គីបានថ្លែងបញ្ជាក់ទៀតថាពិភពលោកគេមិនទទួលស្គាល់ជ្រួយឧបទ្វីបគ្រីមៀស្ថិតនៅក្នុងដែនដីបរណភាពទឹកដីនៃប្រទេសរុស្ស៊ីនោះទេវានៅតែស្ថិតនៅក្នុងដែនអធិបតេយ្យរបស់ប្រទេសអ៊ុយក្រែនអ៊ុយក្រែនបានអនុវត្តនៅសន្ធិសញ្ញារួមគ្នាជាមួយនឹងរុស្ស៊ីក្រោមសន្ធិសញ្ញានៅឆ្នាំ 1990 កំណត់ព្រំដែនសីមាជាផ្លូវការនឹងជាអន្តរជាតិទ្វីបគីហើយនេះដូច្នេះជ្រួយឧបទ្វីបគ្រីមៀនិងសម្បត្តិខ្មៅវាគ្មានអ្វីដែលត្រូវរុស្ស៊ីចាត់ទុកថាជាដែនដីស្របច្បាប់របស់ខ្លួននោះទេលូសេលែនស្គីបានអដឹងថានៅពេលដែលទ័ពរបស់អ៊ុយក្រែនមានសមត្ថភាពគ្រប់គ្រាន់គឺជ្រួយឧបទ្វីបគ្រីមៀត្រូវតែលើកទ័ពចូលលុកលុយហើយត្រូវតែរំដោះឲ្យបានពីដៃរបស់រុស្ស៊ីវិញលូសេលែនស្គីថ្លែងដោយអះអាងដូចនេះក៏ទទួលបានការគ្
ស៊ីបានសន្ទនាគ្នាតាមទូរស័ព្ទរដ្ឋមន្ត្រីការពារជាតិរុស្ស៊ីបានស្ដីបន្ទោសទៅលើសហរដ្ឋអាមេរិកដែលផ្ដល់គ្រាប់មីស៊ីលអាតាប់ជាមីស៊ីលរយៈចម្ងាយឆ្ងាយទៅឲ្យអ៊ុយក្រែនដែលធ្វើឲ្យអ៊ុយក្រែនមានលទ្ធភាពបាញ់ចូលខាងក្នុងទឹកដីនៃជ្រោយអូបទូគ្រីមៀហើយបាញ់លើឆ្នេរសមុទ្រនៃតំបន់ទេសចររបស់អូបទូនេះផងដែរបណ្ដាលឲ្យគុកម៉ាយ៉ាងតិច4នាក់បានស្លាប់រុស្ស៊ីថ្កោលទោសសហរដ្ឋអាមេរិកផងហើយក៏ថ្កោលទោសគ្រីមៀផងដែររុស្ស៊ីទាមទារឲ្យលោកឡយអស្ទីនរដ្ឋមន្ត្រីការពារជាតិសហរដ្ឋអាមេរិកបញ្ឈប់ការផ្ដល់អាវុធទាំងឡាយណាដែលងាយបាញ់ចូលខាងក្នុងទឹកដីរបស់រុស្ស៊ីនិងផ្នែកមួយនៃជ្រុយអូបទូគ្រីមៀដូចជាមីស៊ីលអាតាប់ជាដើមនេះលោកឡយអស្ទីនបានថ្លែងប្រាប់សមាភិករុស្ស៊ីលោកបេឡូសូថាជ្រុយអូបទូគ្រីមៀវាពុំមែនជាដែនដីរបស់រុស្ស៊ីនោះទេរុស្ស៊ីគ្មានសិទ្ធិក្នុងការអះអាងថាជ្រុយដែនដីសមុទ្រខ្មៅមួយនេះជាដែនដីរបស់ខ្លួននោះទេវាមិនអាចទៅរួចនោះទេលោកឡយស្ទីបានថ្លែងថាការវាយប្រហាររបស់អ៊ុយក្រែនបើវាចំគោលដៅយោធាឬអបធុគ្រីមៀវាគឺជាយុទ្ធសាស្ត្រនៃសង្គ្រាមរបស់អ៊ុយក្រែនលោកមិនទទួលស្គាល់ចំពោះការវាយប្រហារដែលអះអាងថាគ្រាប់មីស៊ីលអាតាប់ជំនួយរបស់អាមេរិកនោះត្រូវបានអ៊ុយក្រែនបាញ់ទៅលើឆ្នេរសមុទ្រគ្រីមៀហើយប៉ះចំកុមារស្លាប់បាត់បង់ជីវិតទីផងនោះលោកមិនទទួលស្គាល់នោះទេដោយចាត់ទុកថាវាជារឿងឈឺចាប់បើកុមារស្លាប់ដោយគ្រាប់មីស៊ីលនោះតែអ្វីៗវាកើតចេញពីសង្គ្រាមឈ្លានពានរបស់រុស្ស៊ីឥឡូវនេះស្ថានភាពនៅឈូងសមុទ្រខ្មៅស្ងប់ស្ងាត់ហើយស្ថិតនៅក្រោមការគ្រប់គ្រងបានស្ទើរតែទាំងស្រុងដោយកម្លាំងនាវាជើងទឹកនៃប្រទេសអ៊ុយក្រែនអ៊ុយក្រែនបានប្រាប់ពិភពលោកថាខ្លួនគេគ្រប់គ្រងឈូងសមុទ្រខ្មៅបានស្ទើរតែទាំងអស់ហើយជាមួយនឹងការដែររុញច្រាននាវាចម្បាំងរបស់រុស្ស៊ីឲ្យចាក់ចេញទៀតផងអ្នកសង្កេតការណ៍របស់ពួកប្រចាំប្រទេសមើលឃើញថាអ៊ុយក្រែនមិនយូរទេទំនងនឹងចាប់ដើមវាយលុកចូលអបធុគ្រីមៀព្រោះថាអ៊ុយក្រែនត្រូវការទូទាត់សង្គ្រាមឈ្លានពានរបស់រុស្ស៊ីបើទោះជាអ៊ុយក្រែនកំពុងតែវាយចូលខាងក្នុងទឹកដីរបស់រុស្ស៊ីនៅក្នុងខេត្តគួរក៏ដោយក៏អ៊ុយក្រែនអាចចម្លងទៅរកការបិទបញ្ចប់សង្គ្រាមជាមួយរុស្ស៊ីគឺការវាយលុកចូលជ្រុយអបធុគ្រីមៀប៉ុន្តែសំណួរសួរថាតើរុស្ស៊ីអាចយល់ព្រមបាត់បញ្ចប់សង្គ្រាមទីនៅពេលដែលអ៊ុយក្រែនវាយចូលអបធុគ្រីមៀនោះតំណងទីក្រុងមូស្គូអាចនឹងឆ្លើយតបធ្ងន់ធ្ងរបំផុតជាមួយនឹងសង្គ្រាមវាយបករបស់រុស្ស៊ីហើយចំមិនចង់នឹងខ្លាយទៅជាសង្គ្រាមដែលអ៊ុយក្រែនអាចបញ្ឆេះសង្គ្រាមអាវុធប្រឡាយលោកទៀតផងគឺអាវុធនុយក្លេអ៊ែរប៉ុន្តែត្រង់ចំណុចនេះក៏គេថាវាឈានទៅដល់ការបិទបញ្ចប់សង្គ្រាមរបស់រុស្ស៊ីឈ្លានពានអ៊ុយក្រែននៅលើទឹកដីអ៊ុយក្រែនផងដែរ